ជំរាបសួរបងចាសស្អាតស្អាតមែនតើប្រិមត្តគ្រូទេសនិកជនទោះបីជាសិល្បករមិនយើងមានការថាមានគ្រូសាហើយប៉ុន្តែសម្រាប់គឺមិនចាញ់កមុំទេទេចាចាបងនៅក្នុងព្រឹត្តិការណ៍សិល្បៈខ្មែរក្នុងថ្ងៃនេះតើបងមានចំណាប់អារម្មណ៍ណាដែរតកតងជាមួយនឹងព្រឹត្តិការណ៍របស់យើងនៅក្នុងថ្ងៃនេះហើយសប្បាយចិត្តទេដែលបានចូលរួម ចាអរសម្រាប់អ្នកខ្ញុំគឺមានអារម្មណ៍ថាសប្បាយរីករាយហើយរំភើបដោយសារគឺរំភើបដោយសារតែពួកគាត់គឺជាចាកូនខ្មែរដែលរស់នៅក្រៅប្រទេសប៉ុន្តែគាត់នៅតែស្រឡាញ់និងថែរក្សាវប្បធម៌ខ្មែរជាពិសេសគឺរបាំសិល្បៈខ្មែរតែម្ដងអញ្ចឹងមានអារម្មណ៍ថាសប្បាយរីករាយហើយរំភើបមែនទែនហើយដែលបានចូលរួមទស្សនាចាជាមួយនឹងការបង្ហាញក្បាច់រាំរបស់ពួកគាត់អញ្ចឹងណាចាចុះសម្រាប់បងវិញ ចាសម្រាប់ខ្ញុំគឺដូចគ្នាមានអារម្មណ៍ថារំភើបនៅពេលដែលបានលើថាពួកគាត់បាន មកបញ្ចេញសមត្ថភាពនៅប្រទេសខ្មែរព្រោះអ្វីដែលសង្ឃឹមហើយរំពឹងខ្លាំងគឺបន្ទាប់ពីពួកគាត់បង្ហាញសមត្ថភាពហើយនឹងឃើញថាក្មេងៗជំនាន់ក្រោយក៏ចង់ថែរក្សាលំបានទាំងអស់នឹងដូចជាពួកគាត់ដែរចានៅក្នុងថ្ងៃនេះផងក្នុងថ្ងៃនេះផងដែរព្រឹត្តិការណ៍ឃើញថារៀបចំធ្វើឡើងយ៉ាងអធិកអធមមាននៅទម្រង់សិល្បៈបុរាណខ្មែរជាច្រើនក្នុងនោះតើបងចាប់អារម្មណ៍ទៅលើទម្រង់សិល្បៈបុរាណផ្នែកមួយណាដ
sờ bạc cứ sờ lại cột tầm đồng tai mà đòn chà chà bông quen sờ bạc nhóm con chân anh cứ sờ lại cột tầm đồng tai luôn anh chặt hàng sờ tai sờ mày mà nay đã xa tai ai hai tha dương ở toàn miền mà tập hiệp cục khoan nâng bằng hang sờ bạc ở bờ ràn chẳng tới dương cái tha mà tập hiệp dương thầm ca sờ tai sờ mày có thua ta tam sờ mày chà phần tai cứ từ xa phụ quan mình tên để phụ quan phước ban lọ mình tên á chà ពួកគាត់គឺប្រឹងប្រែងមែនទែនជាពិសេសគឺបងប្អូនដែលមកពីប្រទេសបារាំងណាគឺពួកគាត់អត់សូវមានពេលក្នុងការរៀនទេទស្សនិកជនហើយនិយាយទៅគឺគាត់ហាត់នៅស្រុកខ្មែរបនយើងហ្នឹងគឺមកហាត់បន្ថែមជាមួយនឹងការវឹកហាត់បនគាត់គឺត្រឹមតែ10ថ្ងៃជាងតែប៉ុណ្ណោះប៉ុន្តែពួកគាត់សម្ដែងបានយ៉ាងល្អមែនទែននៅក្នុងរាត្រីនេះណាបងចាអញ្ចឹងជាចុងក្រោយនេះបងមានពាក្យបច្ចុប្បន្នចង់ប្រាប់ផ្ញើទៅដល់ទស្សនិកជនដែរទេជាពិសេសឲ្យបងប្អូនយុវជនខ្មែរយើងចំនួនក្រោយគាត់រត់តែបន្តចូលរួមគាំទ្រសិល្បៈខ្មែរតាមរយៈរូបភាពផ្សេងផ្សេងចាសម្រាប់នាងខ្ញុំជាចុងក្រោយអរគុណសម្រាប់ការធ្វើបទសម្ភាសហើយមានអីកាពីអរគុណដល់ពួកគាត់ដែលជាចាស់កូនខ្មែររស់នៅឯក្រៅប្រទេសនៅស្រុកបារាំងណាដែលគាត់នៅតែស្រឡាញ់និងថែរក្សាវប្បធម៌នេះហើយខ្ញុំសង្ឃឹមថាបងប្អូនមិនថានៅស្រុកក្រៅឬមកស្រុកខ្មែរយើងហើយបើអាចបានជួយថែរក្សាទាំងអស់គ្នាហើយយើងវឹកហាត់ទាំងអស់គ្នាថែរក្សាទាំងអស់គ្នាអញ្ចឹងណាចាចាបងចាសម្រាប់ខ្ញុំចាគឺអរគុណពួកគាត់ខ្លាំងខ្លាំងដែលគាត់ព្យាយាមនឹងបង្ហាញស្នាដៃទាំងអស់នេះទៅដល់បងប្អូនប្រជាជនខ្មែរក៏ដូចជាគេហៅថាយើងសូមនិយាយថាពីទូទាំងពិភពលោកតែម្ដងចុះចាហើយសង្ឃឹមថាពួកគាត់នឹងបង្ហាញអ្វីទាំងអស់ហ្នឹងឲ្យអ្នកទាំងអស់គ្នាបានស្គាល់ពីអរិយធម៌វប្បធម៌របស់ខ្មែរយើងចាអរគុណបងអរគុណស្រាចាក៏ចូលរួមក្នុងថ្ងៃនេះ